ផ្កាផ្លែអីបន្តិចបន្តួចហ្នឹងហើយប្រសក់នេះគេមានពីរទៀតហើយនេះហ្នឹងហើយតិចទៀតបានញ៉ាំទៀតហើយរពឹសដៃផ្ទៃឆ្អែតណាចាស់ចាស់ថាត្រូវបងប្អូនហ្នឹងហើយយើងដាំទៅបានផលបានញ៉ាំខ្លួនយើងអញ្ចឹងណាធម្មជាតិសុតសុតអត់មានជាតិគីមីជីអីនឹងឯងអូយទៅភ្លឺកន្លែងនោះល្អចាហើយលឹកគ្រៃអូយពងល្អមែនតើនេះលឹកគ្រៃ ឆាយកាត់ចេះអស់ហើយកាត់លាស់កាត់លាស់បាន3គុំហ្នឹងគុំសុទ្ធធំល្អទៀតណាកឆាយហ្នឹង3គុំហ្នឹងមួយឆាមួយឆាចាលឹកគ្រៃហ្នឹងហើយដំណាំពៀនផ្ទះលហុងឆ្នាំនេះដូចយឺតនៅនេះអត់ទាន់ឃើញនេះអីទេនេះម្ចាស់ប្រុសខ្ញុំ លឹក លឹកអូអាលឹកលបងថាអត់មានក្តាប់ឥឡូវមានហើយណែនេះនេះនៅនេះមានមួយមុខផ្ទះនេះក្តាប់អាលឹកចាដាំផ្កាគៀនផ្ទះដែរហ្នឹងណាអូឡើងធំវ៉ាវអូឡើងធំហើយយើងនៅមិនតាន់ទៅ មួយទៀតអានេះក៏ធំអានេះធំជាងហ្នឹងទៀត អូវ៉ាវអូធំណាស់នេះវ៉ាវអឺហឺ ហ៊ុនសែនថាដាំអត់បានផ្លែសែនដាំ ហ្នឹង នេះមើល នេះ មានតង់ខែវាផង អឺហឺផ្លែឡើងច្រើនឡើងធំអូនោះនោះនោះមួយទៀតនោះ នេះ នេះនោះ វាយឃើញហ៎ នេះឃើញនោះ អូ តែតាមហ្នឹង អូនោះទៀតអូផ្លែមិនថឹកហ្នឹងហើយ ពងងាយ បួន មិញ ប្រាំ មកដល់មកដល់ថាអត់ផ្លែ អឺហឺ ដល់អត់ផ្លែដកចោលដល់ទៅផ្លែមើលឡើងប៉ុណ្ណា គ្នាផ្លែបើយើងឡៃទៅចោលគ្នាអត់បានមើលនេះឡើងធំនេះអាលឹកធំហើយ4 5នេះតើបងប្អូនហ្នឹងឯងនៅតែនេះធំដែរនេះអូដើរជាន់មេឃគ្នានេះធំដែរអាលឹកពូជវែងអានេះចាចេះតែញ៉ាំហើយកប់ចោលទៅណាហើយមិនដល់ហើយវាលាស់ វាដុះមូអូមូហ៎នេះខ្ញុំយកមកកប់តើបង តាមគុំនេះហ៎បន្លែខ្ញុំយកមកកប់តើនេះបេះក្តាប់វាញ៉ាំដូចកសក់ស្រូវដែរណាទូទូចេះហ៎អូខេហ្នឹងហើយបងប្អូនគ្រាន់តែចង់ចែកជូនបងប្អូនមើលហើយ